បាទសួស្តីបងប្អូនទាំងអស់គ្នានឹងឯអ្នកដែលមានបំណងចង់សិក្សាភាសាអង់គ្លេសចឹងឥឡូវមកជួបជាមួយខ្ញុំនៅមេរៀនទី8យើងហៅថា lesson 8ចឹងថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនអំពីការប្រើប្រាស់ that's it ឬក៏ that's it យើងអានភ្ជាប់គ្នាមកគឺ that's it ចឹងតើ that's it នេះហ្នឹងហើយមកកូនប្រយោគហ្នឹងតើគេប្រើប្រាស់យ៉ាងម៉េចហើយអត្ថន័យរបស់វាយ៉ាងម៉េចដែរបាទបើយើងបកទៅតាមពាក្យថា that នេះមានន័យថានោះនឹងរបស់នោះអីចឹងទៅពាក្យថា it នេះមានន័យថាវាណាវាតំណាងឲ្យវត្ថុឬក៏របស់របរអីមួយចឹង apostrophe s នេះគឺមានពាក្យថាពាក្យវាគឺ is ហ្នឹងហើយឬ is ណា that is it តែគឺយើងភ្ជាប់គ្នាមកវាទៅជា that's it ណា that's itទី1 number 1 that's it គឺ used to say that somebody SB នេះគឺ somebody is right or is doing something right ដែលជាពាក្យ that's it នេះអត្ថន័យទី1របស់វាត្រូវបានគេប្រើប្រាស់ដើម្បីបញ្ជាក់ថាឬនិយាយថានរណាម្នាក់នោះគឺគាត់គិតត្រូវធ្វើត្រូវឬក៏អ្វីជាគំនិតរបស់គាត់នឹងត្រឹមត្រូវណាឬក៏ថាអ្វីដែលគាត់កំពុងតែធ្វើហ្នឹងគឺត្រឹមត្រូវហើយណា doing something មានថាអ្វីមួយដែលគាត់កំពុងតែធ្វើហ្នឹង right ត្រឹមត្រូវហើយបាទពាក្យថា right នេះមានន័យថាត្រឹមត្រូវឬមួយទៀតយើងបកថាខាងស្ដាំតែនៅអត្ថន័យនៅពេលនេះគឺពាក្យ that's it ហ្នឹងខ្ញុំបកប្រែសរុបមកគឺមានថាត្រូវបានគេប្រើប្រាស់ដើម្បីនិយាយថានរណាម្នាក់ហ្នឹងគឺត្រូវឬក៏កំពុងតែធ្វើអ្វីមួយត្រឹមត្រូវណាកំពុងតែធ្វើអ្វីមួយត្រឹមត្រូវបាទ example ខ្ញុំជូនជាឧទាហរណ៍មួយ that's it carry on ណាអញ្ចឹងគេបកប្រែថាម៉េចមានថាអ្វីដែលអ្នកកំពុងធ្វើនឹងត្រឹមត្រូវហើយឃើញទេ carry on បន្តធ្វើទៀតចុះឃើញជា carry នេះមានន័យថាយួរមានន័យថាសែងមានន័យថារែកអីចឹងទៅតែមកពាក្យ carry on ហ្នឹងគឺ phrasal verb ហ្នឹងគឺមានន័យថាបន្តដំណើរទៅទៀតទៅអញ្ចឹងមានថាបើយើងកំពុងធ្វើវាថាបន្តធ្វើទៀតទៅបើយើងកំពុងដើរបន្តដើរទៀតទៅបើយើងកំពុងវឹកហាត់បន្តវឹកហាត់ទៀតទៅជាពាក្យថា carry on នេះគឺយើងបកទៅតាមស្ថានភាពជាក់ស្ដែងនៃសាច់រឿងបងប្អូនណាចឹងកន្លែងនេះមានន័យថា that's it carry on គឺថាអ្វីដែលអ្នកឯងគិតនោះត្រឹមត្រូវហើយអ្វីដែលអ្នកឯងនិយាយនោះត្រឹមត្រូវហើយគឺថាអ្វីដែលអ្នកឯងកំពុងធ្វើនោះត្រឹមត្រូវហើយបន្តធ្វើទៀតចុះបន្តនិយាយទៀតចុះអញ្ចឹងគឺអត្ថន័យនេះគេបកថាអញ្ចឹងបាទមួយទៀត that's it let's do it that's it let's do it ចឹង let's នេះបងប្អូនធ្លាប់រៀនណាមេរៀនមុននេះមានន័យថាតោះឃើញទេចឹងន័យថាអ្វីដែលជាគំនិតរបស់អ្នកឯងគឺត្រូវ let's do it តោះធ្វើតាមនឹងចុះឃើញ let's do it តោះធ្វើតាមគំនិតអ្នកឯងនឹងចុះឃើញចឹងអត្ថន័យវាអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអាចយល់នឹងនៃរបៀបនៃការប្រើប្រាស់នឹងឧទាហរណ៍យើងកំពុងពិភាក្សាគ្នាអីមួយអ្នកណាគេបញ្ចេញគំនិតមកគេថាអ្នកគួរធ្វើចេះអញ្ចឹងទៅម្នាក់ទៀតគាត់បន្តថា that's it let's do it that's it let's do it គឺគំនិតយោបល់របស់អ្នកឯងត្រូវឲ្យតោះធ្វើអញ្ចឹងចុះធ្វើតាមគំនិតអ្នកឯងនឹងចុះអញ្ចឹងទី1គឺគេប្រើអញ្ចឹងបងប្អូនណាខ្ញុំនឹងបន្តដំណើរទៅមុខទៀតអំពីការប្រើប្រាស់ that's it នេះតើវាមានប្រមាណចំណុចអញ្ចឹងចំណុចទី1គឺអញ្ចឹងអ្វីដែលគេនិយាយនោះត្រូវអ្វីដែលគេកំពុងធ្វើនោះត្រូវហើយហ្នឹងគឺអត្ថន័យរបស់ that's it បាទដល់យើងទៅ page បន្តទៀតដល់យើងចូលដល់ page number 2ណាបងប្អូន page number 2នេះបរិយា page បន្តិចចំ page number 2អត្ថន័យទី2នៃពាក្យថា that's it ជាអត្ថន័យទី2នៃពាក្យថា that's it នេះវាមានន័យយ៉ាងម៉េចចាំបងប្អូនមើលណាវាថា used to say that something is finished
used to say that something is finished or that no more can be done ចឹងពាក្យ that's it មួយទៀតត្រូវបានគេប្រើប្រាស់ដើម្បីនិយាយថាអ្វីដែលអ្វីមួយនឹងឬអ្វីដែលគេកំពុងធ្វើនឹងគឺចប់ហើយចប់ហើយមានថាអស់ហើយ or that no more can be done ឬក៏មួយទៀតមានន័យថា no more បងប្អូនមានថាគ្មានអ្វីផ្សេងទៀត can be done មានថាគ្មានអ្វីផ្សេងទៀតដែលយើងអាចធ្វើបានទេចឹងមានន័យថាយើងមិនអាចដឹងថាតើរឿងនឹងវាចប់ការងារនឹងវាចប់នៅទេតែប៉ុន្តែគ្រាន់ថានៅក្នុងគណៈពេលនេះគឺយើងអត់មានអីទៀតដែលត្រូវធ្វើទេហើយយើងនិយាយថាវាអស់តែប៉ុណ្្នឹងសិនហើយខ្មែរយើងចាំនិយាយចឹងវាអស់តែប៉ុណ្្នឹងសិនហើយចឹងទី1អាចថាកិច្ចការនេះគឺចប់ហើយទី2មានន័យថាវាអស់តែប៉ុណ្្នឹងសិនហើយអញ្ចឹងអត្ថន័យនៃពាក្យ that's it ហ្នឹងគឺអញ្ចឹង example ឧទាហរណ៍ that's it the fire's out now វាថាចប់ប៉ុណ្្នឹងហើយភ្លើងរលត់អស់ហើយ that's it the fire's out now the fire ភ្លើង out is out មានថាវារលត់អស់ហើយឥឡូវនេះគឺវារលត់អស់ហើយណា that's it the fire's out now វាថាចប់ហើយគឺភ្លើងរលត់អស់ហើយឃើញទេបាទ one more មួយទៀតគឺ that's it for now but if I get any news I'll let you know គាត់ថាសម្រាប់ពេលនេះគឺអស់ហើយខ្ញុំមិនមានអីត្រូវជូនដំណឹងឬក៏ត្រូវប្រាប់បន្តទៀតទេ but ប៉ុន្តែ if I get any news ប្រសិនណាបើខ្ញុំទទួលបានព័ត៌មានអ្វីផ្សេងទៀតណា get any news ទទួលបានព័ត៌មានអ្វីផ្សេងទៀតទទួលបានដំណឹងអីផ្សេងទៀត I'll let you know ខ្ញុំនឹងឲ្យអ្នកដឹងណា let you know ខ្ញុំនឹងឲ្យអ្នកដឹងឬក៏ថាខ្ញុំនឹងប្រាប់អ្នកបន្ថែមទៀតបាទអញ្ចឹង let នេះអនុញ្ញាតបងប្អូនរៀនហើយណា no នេះដឹងអញ្ចឹង I'll let you know មានថាខ្ញុំនឹងឲ្យអ្នកដឹងឬថាខ្ញុំនឹងប្រាប់អ្នកក៏ដែរបាទអញ្ចឹងខ្ញុំអានទាំងមូលឲ្យបងប្អូនស្ដាប់ that's it for now but នេះប៉ុន្តែ if I get any news I'll let you know មានថាសម្រាប់ឥឡូវនេះគឺអស់ហើយមានថាព័ត៌មាននេះគឺខ្ញុំដឹងតែប៉ុណ្្នឹងទេឃើញទេប៉ុន្តែប្រសិនបើខ្ញុំទទួលបាននៅព័ត៌មានអ្វីផ្សេងទៀតឬដំណឹងអ្វីផ្សេងទៀតខ្ញុំនឹងអនុញ្ញាតឲ្យអ្នកដឹងឬក៏ខ្ញុំនឹងឲ្យអ្នកដឹងខ្ញុំនឹងដល់ដំណឹងហ្នឹងទៅអ្នកជាងបងប្អូនបកធ្វើម៉េចឲ្យវាស្ដាប់បានណាតែកុំឲ្យខុសពាក្យកុំឲ្យខុសអត្ថន័យណាអញ្ចឹងនៅពេលនេះមានថាអត្ថន័យនេះយើងអត់មានអីផ្សេងទៀតទៅជូនព័ត៌មានគេទេប៉ុន្តែសួរដំណឹងវាអស់ត្រឹមប៉ុណ្ណឹងថាវាមិនតាន់អស់ត្រឹមប៉ុណ្ណឹងទេតែគ្រាន់ថាក្នុងពេលនេះគឺវាអស់ត្រឹមប៉ុណ្ណឹងយើងអត់មានអីត្រូវប្រាប់គាត់ទៀតណា one more មួយទៀត that's it we can go home now ណានិយាយថាអស់ហើយយើងអត់មានអីធ្វើទៀតទេ we can go home now យើងអាចទៅផ្ទះបានហើយ go home យើងអាចទៅផ្ទះបានហើយឥឡូវនេះចឹងនិយាយថាយើងកំពុងធ្វើការងារនេះគឺការងារនេះវាចប់ហើយចាំយើងអត់មានទៅធ្វើទៀតទេយើងអាចទៅផ្ទះបានអូខេចឹងខ្ញុំបកឡើងវិញឲ្យបងប្អូនស្ដាប់ណាខ្ញុំអានឡើងវិញបងប្អូនស្ដាប់ that's it the fire's out now អស់ត្រឹមប៉ុណ្្នឹងហើយយើងអត់មានអីធ្វើទៀតទេភ្លើងរលត់អស់ហើយthat's it for now but if I get any news I'll let you know សម្រាប់ពេលនេះគឺខ្ញុំដឹងអស់ត្រឹមប៉ុណ្្នឹងហើយខ្ញុំគ្មានអ្វីត្រូវប្រាប់ទៀតទេប៉ុន្តែប្រសិនបើខ្ញុំទទួលបានដំណឹងអ្វីថែមទៀតឬព័ត៌មានអ្វីថែមទៀតខ្ញុំនឹងឲ្យអ្នកដឹងខ្ញុំនឹងប្រាប់ឲ្យអ្នកដឹងឬខ្ញុំនឹងផ្ដល់ដំណឹងទៅអ្នកអូខេបាទ that's it we can go home now បាទការនេះគឺចប់សពគ្រប់អស់ហើយអញ្ចឹងយើងអាចទៅផ្ទះបានហើយឃើញទេអញ្ចឹង that's it នៅពេលនេះគឺមានន័យថាអញ្ចឹងបងប្អូនណាអូខេអញ្ចឹងយើងបន្តទៅទៀតអត់តាន់អស់ត្រឹមប៉ុណ្្នឹងទេOkay, ឥឡូវយើងចូលដល់ number 3 អត្ថន័យនៃពាក្យថា that's it number 3 មានន័យថា used to say that you will not accept something any longer បាទជាពាក្យថា that's it នៅពេលនេះមានថាត្រូវបានគេប្រើប្រាស់ដើម្បីបញ្ជាក់ថាឬបង្ហាញថាគេមិនអាចទទួលយកបានទៀតទេហើយ accept បងប្អូនណា accept មានថាទទួលយក any longer នេះមានថាតទៅទៀតអញ្ចឹង something any longer អ្វីមួយតទៅទៀតបានទេអញ្ចឹងមានថា
នៅពេលណាដែលយើងមិនអាចទទួលយកនៅអ្វីមួយដែលគេធ្វើមកលើយើងឬគេនិយាយមកលើយើងដោយប្រការណាមួយហើយយើងមិនអាចទទួលយកបានណានៅសម្ដីរបស់គេនៅទង្វើរបស់គេហ្នឹងគឺយើងអាចប្រើពាក្យ that's it ហ្នឹងប្រើពាក្យ that's it ហ្នឹងដើម្បីចង់បង្ហាញប្រាប់គេថាខ្ញុំទទួលយកឡើងបានហើយខ្ញុំទទួលយកឡើងបានហើយចឹងយើងបើសួរស្ដាប់ថាអត្ថន័យនៃពាក្យ that's it នៅពេលនេះមានថាអ្វីមួយដែលយើងទទួលយកឡើងបានគឺយើងប្រើវាណា example ណាឧទាហរណ៍ that's it I had enough that's it I have enough ចឹង had enough នេះ enough នេះមានន័យថាគ្រប់គ្រាន់ had នេះមានន័យថាយើងមានយើងទទួលបានអីចឹងទៅវាជា past tense របស់ពាក្យ have ណាយើងបកប្រែថាមានថាបានដែរអញ្ចឹងប៉ុន្តែអត្ថន័យនៅពេលនេះគឺខ្ញុំបកឲ្យស្រួលស្ដាប់បងប្អូន that's it I had enough ព្រោះថាI had enough នេះមានន័យថាខ្ញុំទទួលបានគ្រប់គ្រាន់ហើយខ្ញុំលែងទទួលបានតទៅទៀតដែរគឺចឹងនិយាយថាមកថាអ្នកណាម្នាក់ចូលចិត្តស្ដីបន្ទោសយើងចូលចិត្តស្រែកកំហកដាក់យើងឬក៏និយាយដើមយើងឬក៏ធ្វើអាក្រក់មកលើយើងចឹងគេប្រើឃ្លាហ្នឹងបងប្អូន that's it I had enough គ្រប់គ្រាន់ហើយសម្រាប់ខ្ញុំទទួលយកឡើងបានទៀតហើយឃើញយើងបកសួរស្ដាប់ចឹងបាទ one more មួយទៀត that's it no need to describe anymore no need នៅពេលនេះមានថាមិនចាំបាច់ describe មានថាពិពណ៌នាបញ្យល់បកស្រាយ anymore ថែមទៀតទេណា anymore ថែមទៀតទេ more នេះយើងច្រើនបកថាច្រើនជាងប៉ុន្តែអត្ថន័យនេះថា anymore ទៀតទេចឹងមក so that's it no need to describe anymore មានថាខ្ញុំមិនអាចទទួលយកបានទៀតទេដូច្នេះមិនចាំបាច់ពិពណ៌នាឲ្យច្រើនថែមទៀតទេឬខ្ញុំថាខ្ញុំទទួលមិនបានទេអញ្ចឹងមិនចាំបាច់ពិពណ៌នាឲ្យច្រើនថែមទៀតទេថាខ្ញុំអត់ទទួលបានទេអញ្ចឹងជួនកាលការពិពណ៌នាការរៀបរាប់របស់ណាម្នាក់ហ្នឹងវាមិនគួរនឹងទទួលយកបានអញ្ចឹងយើងប្រាប់គេថាមិនចាំបាច់រៀបរាប់ច្រើនទៀតទេខ្ញុំទទួលយកអត់បានទេឃើញទេបាទ that's it I had enough that's it no need to describe anymore ចឹងខ្ញុំសង្ឃឹមថាបងប្អូនអាចយល់បាននៅការប្រើប្រាស់អត្ថន័យទី3នៃពាក្យថា that's it នេះចឹងអ្វីមួយដែលយើងមិនអាចទទួលយកបានតទៅទៀតគឺយើងយកវានឹងយកមកប្រើណាបងប្អូនបាទខ្ញុំបន្តទៅមួយទៀតរៀងវែងបន្តិចណាមេរៀននេះអញ្ចឹងនេះជា last page បាទទំព័រចុងក្រោយនៃការប្រើប្រាស់ពាក្យ that's it ហើយអញ្ចឹងអត្ថន័យទី4របស់វាមានន័យថាយ៉ាងម៉េច that's it ហ្នឹងបាទ used to talk about the reason for something ចឹងពាក្យ that's it នេះអត្ថន័យទី4របស់វានេះគឺត្រូវបានគេប្រើប្រាស់ដើម្បីនិយាយអំពីហេតុផលនៃអីមួយចឹងមកវា talk about និយាយអំពី talk about និយាយអំពី reason នេះគឺហេតុផលណាហេតុផល for something សម្រាប់អីមួយចឹងកាលណាយើងចង់ផ្ដល់មូលហេតុណាដល់គេអំពីសាច់រឿងអីមួយហ្នឹងគឺយើងប្រើពាក្យ that's it ដូចគ្នាបាទមកថាប្រយោគនេះថា you don't love me anymore is that it អញ្ចឹងកាលណាវាជា clear សំណួរយើងយក is នេះតែយើង apostrophe s នេះគឺ is អញ្ចឹងយើងយក is នេះយកមកដាក់ខាងដើមហើយបើយើងដាក់ that ហើយបើយើងដាក់ it ខាងចុងអាហ្នឹង clear សំណួរតែនេះជា clear ស្របរបស់វាគឺ that's it ឬក៏ that is it you don't love me នេះថាស្រឡាញ់ខ្ញុំអញ្ចឹងណាបងប្អូនណា anymore ទៀតណា anymore ទៀត you don't love me anymore is that it មានហេតុផលរបស់អ្នកគឺមានតែប៉ុណ្្នឹងទេមានតែត្រឹមថាអ្នកឯងអត់ស្រឡាញ់ខ្ញុំតទៅទៀតទេនេះជាហេតុផលរបស់អ្នកគឺអ្នកអត់ស្រឡាញ់ខ្ញុំតទៅទៀតទេបងប្អូនយល់កន្លែងហ្នឹងទេអ្នកឯងមិនស្រឡាញ់ខ្ញុំតទៅទៀតទេអញ្ចឹងណានឹងឬគឺជាហេតុផលរបស់អ្នកឃើញបងប្អូនណា you don't love me anymore is that it អ្នកអត់ស្រឡាញ់ខ្ញុំតទៅទៀតទេមែនទេនេះឬគឺជាហេតុផលរបស់អ្នកអញ្ចឹងមកថាសុំបែកគ្នានឹងហើយសុំលេងលះគ្នាហ្នឹងដោយសារតែមូលហេតុតែមួយគឺឈប់ស្រឡាញ់មែនទេបាទអត្ថន័យវាហ្នឹងអញ្ចឹងkalau បងប្អូននៅឃើញថាខ្មែរអញ្ចឹងអង់គ្លេសយើងដឹងដាក់ថាយ៉ាងម៉េចណាបាទអញ្ចឹងហេតុផលតែមួយរបស់អ្នកដែលមានចំពោះខ្ញុំនៅពេលនេះគឺតែមកថាអ្នកអត់ស្រឡាញ់ខ្ញុំហ្នឹងមែនទេនឹងអញ្ចឹងបាទ next one
you lost the fight because he is taller than you is that it ចឹងមូលហេតុដែលខ្ញុំបកចេញពីនេះទៅក៏បានណាបងប្អូនណាបាទមូលហេតុដែលអ្នកឯងចាញ់ការប្រកួតនេះដោយសារតែដៃគូរបស់អ្នកខ្ពស់ជាងអ្នកនេះគឺជាហេតុផលរបស់អ្នកនេះ taller នេះខ្ពស់ជាង taller than you ខ្ពស់ជាងអ្នកហើយ taller than you ខ្ពស់ជាងអ្នកចឹងការដែលអ្នកចាញ់ការប្រកួតនេះដោយសារតែដៃគូរបស់អ្នកហើយនេះ he is នេះថាដៃគូមួយម្ខាងទៀតណាឬក៏ថាដោយសារតែគាត់ខ្ពស់ជាងប៉ុន្តែយើងក្នុងការប្រកួតយើងបកប្រែថាដៃគូទៅណាដោយសារតែដៃគូរបស់អ្នកខ្ពស់ជាងអ្នកនេះគឺជាហេតុផលនេះបងប្អូនស្ដាប់បានទេបងណាបាទ you lost the fight because he is taller than you is that it អ្នកចាញ់ការប្រកួតនេះដោយសារតែដៃគូរបស់អ្នកខ្ពស់ជាងអ្នកនេះគឺជាហេតុផលរបស់អ្នកប៉ុណ្ណឹងចឹងសង្ឃឹមថាបងប្អូនអាចយល់បានហើយមើលតាមអ្វីដែលខ្ញុំទៅរៀននឹងមកអត្ថន័យនៃពាក្យ that's it នេះតែទី1មានន័យយ៉ាងម៉េចទី2មានន័យយ៉ាងម៉េចទី3មានន័យយ៉ាងម៉េចនិងទី4មានន័យយ៉ាងម៉េចចឹងអត្ថន័យនៃពាក្យ that's it នេះគឺមាន4យ៉ាងដែលយើងអាចប្រើប្រាស់ទៅតាមស្ថានភាពខុសគ្នាទាំង4ចឹងសង្ឃឹមថាបងប្អូនអាចយល់និងចេះប្រើប្រាស់បានហើយហ្នឹងហើយបងប្អូនដែលចូលចិត្តសិក្សាភាសាអង់គ្លេសនេះព្យាយាមតាមដាន page របស់ខ្ញុំហើយយើងសិក្សាទាំងអស់គ្នាទៅណា page នេះគឺ learning center នេះបងប្អូនមើលណាឬ YouTube ណា YouTube របស់ខ្ញុំវាយតែឈ្មោះចន្ទថាខែមមកគឺវាចេញហើយវាយជាភាសាខ្មែរក៏បានជាភាសាអង់គ្លេសក៏បានដែរបាទអូខេចឹងអរគុណជួបគ្នាប៉ុណ្ណឹងចោះសម្រាប់មេរៀននេះ